បាទសួស្តីបងអូនបាទមកទៀតហើយបងអូនអើយពួកជនជាតិភាគតិចបងប្អូនអើយខ្មៅល្អណាស់លងលងបាទបងប្អូនមើលណែនេះថ្ងៃនេះគឺគេបានមកហូបឆ្ងាញ់ហើយបងប្អូនអើយគឺសិតតពោះវៀនពោះតោឆាវឆាវរបស់សត្វអញ្ចឹងណាសត្វព្រៃបងប្អូនក៏ពិតទៅហ្នឹងហើយសត្វព្រៃពិតជាជាតិរបស់គេបងប្អូនគេគេញ៉ាំមួយឆ្ងាញ់ណាបងប្អូនខ្លះនឹងគេហូបរាងឆាវឆាវឈាមឈាមអញ្ចឹងណាគេបើកម្លាំងឬក៏គេថាគេចូលចិត្តហូបអញ្ចឹងដោយសារទម្លាប់បងប្អូនហ្នឹងហើយគឺឆ្ងាញ់របស់គេណាបងប្អូនអើយទម្រាំនឹងចាប់បានសត្វមួយមួយបងប្អូនឆ្ងាញ់ណាហ្នឹងហើយដោយសារពួកគេរស់នៅគឺពឹងទៅលើការចាប់សត្វបងប្អូនតាមទម្លាប់បុរាណរបស់ពួកគេបងប្អូនអើយមើលនេះតាតាបាទលិតមាត់លិតកបងប្អូនអើយមើលទៅប្រហែលជាអត់មានកំបិតទេបងប្អូនអើយខំហែកខំហែកជួនកាលហែកបានគ្រាន់ណាបើហែកមិនបានហ្នឹងហើយជាពិបាកគ្រាន់តែនឹងបានមហូបមិនដឹងគេមានគ្រឿងមានប៊ីចេងខ្ទឹមដូចយើងដូចដូចគេទាំងអត់ទេណាបងប្អូនបាទប៉ុន្តែគេដឹងថាឆ្ងាញ់ណាបាទហ្នឹងហើយក្តីសុខរបស់គេគឺនឹងឲ្យតែបានសត្វចាប់សត្វបានម្ដងម្ដងគឺឆ្ងាញ់មែនទែនបាទអរគុណ។